បាទសួស្តីបងអូនបាទបាទបងបាទអូនឈ្មោះអីដែរបាទខ្ញុំឈ្មោះវ៉ាន់វ៉ាន់នៅភូមិស្នាមន់ស្នាមន់ភូមិដឡូស្រុកបកានខេត្តពោធិ៍សាត់ចឹងភូមិស្នាមន់ណាបាទអញ្ចឹងកាលពីមុនយ៉ាងម៉េចដែរនេះអត់ទាន់បានប្រើចំណីសត្វសានខៃទូសានសត្វរបស់យើងណាអូរឿងកាលពីមុនខ្ញុំចិញ្ចឹមជ្រូកនឹងខ្ញុំប្រើថ្នាំពេទ្យពេលជ្រូករៀកប៉ុន្តែចាក់វាអត់តបតែនេះនេះថ្នាំនេះមានប្រសិទ្ធភាពខ្លាំងមកទាំងជ្រូកទាំងមាន់ទាំងទាមានរូបនៅក្នុងនេះត្រាច់ហើយហើយបើសំខាន់ជ្រូកខ្ញុំដល់បើតោបើថាចាក់ថ្នាំវិញដល់ចាក់ទាំងអស់ហ្មងជ្រូករៀកបើថានេះយើងដាក់តែទឹកឲ្យវាផឹកវាថាដូចគេទុកចឹងជ្រូកបាក់ទឹកមែនខ្ញុំចេះថាទេឲ្យបើថារៀកមិនបាច់ចាំទេមិនបាច់ចាំទៅចាក់ថ្នាំឲ្យឈឺសាច់ជ្រូកអីទេយកតែមកឲ្យតែដាក់តានេះតាមកម្រិតគេប្រើហ្នឹងទៅឲ្យវាផឹកគឺថាជាចឹងមកហើយទីចំណៃខ្លាំងជាងមុនទៀតនេះល្អណាស់ហើយកាលដំបូងគ្រាន់តែសាក់លបងសិនណាណាមិនទាន់មានជំនឿណាបាទពីមុនអត់ជឿតែដល់ពេលនឹកឃើញខ្ញុំនឹកឃើញកាលហ្នឹងជ្រូកខ្ញុំរៀកខ្ញុំថាអូចុយមកមកជ្រូកជាង10មិនងាយចាក់ថ្នាំទេដល់ពេលខ្ញុំនឹកឃើញថាអូខ្ញុំឮថាថ្នាំហ្នឹងប្រកែដែរសាក់មើលទៅយកទៅសាក់មានដាក់បានដូចចិត្តមានប្រកែថាល្អហ្មងហ្នឹងហើយបណ្ណាអរគុណតែឥឡូវមកយកថែមទៀតណាបាទយកថែមទៅយកថែមទៀតព្រោះជំងឺខ្ញុំច្រើនដែរលោកខ្ញុំវាចង់មកហើយប៉ុន្តែបងប្អូនណាចង់ទិញចង់អីអាចមកយកនៅផ្ទះខ្ញុំមានបាទហ្នឹងហើយប៉ុន្តែសុំលេខទូរស័ព្ទផងមើលបាទលេខលេខទូរស័ព្ទខ្ញុំ0976 69 765ម្ដងទៀតណាម្ដងទៀតណា0976 69 765បាទហ្នឹងហើយអញ្ចឹងឱកាសល្អដែរណាដែលបងប្អូនឆ្ងល់អីទៅមានទៅតាមចិត្តសັດឆើនៅតំបន់ខាងបកានណាបាទនៅខាងបកានបឡូខាងកោះស្វាយខាងអីណាណានខាងនោះចិត្តអញ្ចឹងបងប្អូនយើងអាចតាកតងបងអូនវ៉ាន់នេះបាទគាត់នៅក្នុងស្រាច់ណាជ្រូកខ្ញុំល្អណាស់ចង់ទៅមើលគាត់មានណាជ្រូកបាទនេះគឺសំខៃទូសាសាបាទលេខ1បាទយើងការពារបាទការពារក៏ដូចជាដែរណាដូចឈឺក៏យើងឈរទៅទៅឈឺក៏យើងទៅឲ្យឲ្យវាស៊ីដែរគេប្រើដាក់ទឹកផឹកលេខទឹកណាទឹកឲ្យផឹកហ្មងអូនលេខទឹកមិនហ្នឹងក៏យកទៅលាយអានេះខ្ញុំបើនិយាយទៅខ្ញុំមិនទៅដែរព្រោះតែបើថាពេលវាជ្រូកវារៀកមកមានណាក្នុងក្របយាកូនក្របផ្ទះក្នុងមានចាក់តែមកកូនក្របដាក់ទឹកមកស្ទើរទៅចាក់ឲ្យវាផឹកដាក់ទឹកជ្រូកដាក់មកឲ្យផឹកទៅតាមក្បួនហ្នឹងគេឲ្យលាយទឹកមកទឹកមកសេសេទឹកមួយលីត្រណាបាទមកសេសេទឹកមួយលីត្រហើយចាំមើលអញ្ចឹងឱកាសល្អដែរបងប្អូនចាំសាក់ហើយវាអត់ឈឺតែបងប្អូនទៅវាឈឺវាបាក់ស្លាប់អញ្ចឹងវាខាតបងណាយកឲ្យប្រើប្រាស់ហើយបងមួយទៀតអាតេកតងនឹងអាហារបំពន់រុក្ខជាតិជីធម្មជាតិនេះដែលបងយកទៅប្រើមានបានប្រើហើយនៅបានហើយនឹងកាលហ្នឹងក៏អាហ្នឹងក៏ប្រកែដែរបងអានេះអាហ្នឹងហ្មងមិនទៅបានប្រើហើយណាបាទជីសាន់ហេរ៉ូបាទសាន់ហេរ៉ូនឹងសង្ខេតសាននឹងញីឈ្មោលណាហ្នឹងហើយនេះឈ្មោះវានេះឈ្មោះហើយអានេះយកទៅបាញ់អូនយាយទៅប្រើវាពីមុខនេះ
ស្រូវចេញមកភ្លឺល្អមកចឹងហ្នឹងហើយឬវែងពេលស្រូវដែលវាទុំគ្រាប់វាសស្អាតមកគ្រាប់សឲ្យពុកសម្បុលស្អាតមកណាសម្បុលវាស្អាតមកហើយធម្មជាតិហ្នឹងបាទធម្មជាតិគាត់ប្រើមានសន្តិភាពល្អដែរអានេះខ្ញុំប្រើ3 4ឆ្នាំហើយហើយខ្ញុំចាប់ដើមប្រើវាបន្តទៀតបាទអញ្ចឹងបងប្អូនយើងនេះឈ្មោះវាជីសាន់ខៃតូសានហើយមួយទៀតជីកាលជីសាន់ហេរ៉ូបាទសាន់ហេរ៉ូអញ្ចឹងអានេះគេហៅអាហារបំពន់រុក្ខជាតិយើងយកទៅបាញ់គ្រប់ដំណាំទាំងអស់ហើយធម្មជាតិហើយពុំមាននៅសារជាតិពុលអីទេបាទបាញ់គឺមកសុបាយបាទអានេះពុលនេះអានេះអត់មានប្រៃពុលទេបាញ់ដំណាំហើយបើនិយាយពីសដែកវិញពីផ្អែមវែងញ៉ាំផ្អែមអាមួយនោះយកវាចង់នេះវាយកទៅលិតអត់ពុលបាទហើយដំណាំគ្រប់បើនិយាយពីដំឡូងចុះឃើញពូគាត់យកទៅបាញ់ដំឡូងឯងអូបើដំឡូងដំឡូងណាននោះបានច្រើនបាទដីប្រហែលជាក្បាល10ម៉ែត្រទេដំឡូងមីដំឡូងមី10រួងឯងបានដំឡូង3តោនទៀតដល់រួងបាទមិនធម្មតាទេជីសានេរ៉ូហ្នឹងទីទឹកហ្នឹងបងប្អូនសំខាន់ណាវាគឺជីបាញ់ហ្នឹងបាទគឺសុខជាតិហ្នឹងវាមានមាត់នឹងស្លឹកអញ្ចឹងណាបាទបងប្អូនយើងធ្លាប់ដឹងថានៅតង្កុលតាមពិតមាត់វានឹងស្លឹកហើយយើងបាញ់ទៅបើកយកសារជាតិហ្នឹងហើយធ្វើឲ្យមើមហ្នឹងចាក់ឫសអូមើមហ្នឹងធំណាធំអស់បាទមើមធំល្អខ្ញុំបាយមើមដែលណែណាលេងដីប្រហែលបាល់10ម៉ែត្របដល់ប្រហែល20ម៉ែត្រ3តោនណាមើលមែនទៀនហ្នឹងហើយឥឡូវហ្នឹងមិនគាត់ចាប់អារម្មណ៍ហ្នឹងណាដាំលើក្រោយដឹងថាដាក់យកហ្នឹងណាហ្នឹងហើយហើយបាញ់បានគ្រប់ដំណាំទាំងអស់មិនធំតាដលងមីស្រូវទេឬដំណាំដូចជាស្ពៃដូចជាក្រូចបាទក្រូចពោធិ៍សាត់ក្រូចក្លងគូឆ្មាស្វាយបានគ្រប់ប្រភេទជែកអីណាណាំគ្រប់ប្រភេទបាទអំពៅអីចឹងណាបាញ់ទៅក៏តែល្អអសក់មិនដាក់ទៅផ្លែផ្លែមែនទៀនមកសក់ត្របប្រើទៅបងប្អូនយើងធម្មជាតិបាទធម្មជាតិក៏មិនមានជាតិពុលទេបាទបងប្អូនជឿទេបងប្អូនមើលទៅក្នុងដបនេះគេថាជីនេះជីធម្មជាតិនេះជីធម្មជាតិ100% បាទនាំចូលពីប្រទេសថៃបាទពីដើមដើមមានចូលទេតែលើយើងមានចូលជីធម្មជាតិបាទ 100% បាទនាំចូលពីប្រទេសថៃបាទហើយមានបញ្ជីការលេខនេះបាទអញ្ចឹងគឺមានទទួលស្គាល់ទៀតបាទអញ្ចឹងទទួលស្គាល់ពីក្រសួងកសិកម្មទៀតអញ្ចឹងបងប្អូនប្រើទៅបាទមិនខុសបំណងទេហើយកុំព្យាយាមប្រើដោយសារជាតិគីមីច្រើនពេកធ្វើឲ្យប៉ះបើអញ្ចឹងនេះជាឱកាសល្អសម្រាប់បងប្អូនកសិករយើងបាទចង់ប្រើជីប្រើជីនេះល្អហើយយើងមានអាហារបំពន់ហ្នឹងហើយក៏យើងមានជីក្រមបាទអាចតាក់ទងតាមទូរស័ព្ទនៅខាងតឡូខាងបកានហ្នឹងអាចតាក់ទងបងប្អូនបានទៅជីក្រមក៏ដោយអីក៏ដោយណាក៏មានដែរគឺធម្មជាតិពិសេសគឺថ្នាំសម្រាប់សត្វល្អិតបាទថ្នាំសម្រាប់សត្វល្អិតយើងមានអត់ឲ្យស៊ីចំណីយើងឲ្យស៊ីចំណីប៉ុន្តែយើងដាក់ថ្នាំនឹងដែរវាជំនួយគ្នាហើយយើងមានថ្នាំសម្រាប់សត្វល្អិតណាធម្មជាតិហ្នឹងក៏សាន់ហេរ៉ូដែរអញ្ចឹងនេះប្រភេទ
សត្វល្អិតនេះតែវាកំផ្លាញជំនាញដែរខាងស្រូវកំផ្លាញផ្លាញពុនទេបាទផ្លាញដំណាំរបស់យើងហ្នឹងណាជាសត្វល្អិតហ្នឹងបាទអស់ហ្នឹងតកើអីហ្នឹងណាបាទផ្លាញជាពិសេសគឺដំណាំដែលមានរោគដូចស្រូវអីមានរោគអីហ្នឹងបាទយើងបាញ់លាយជាមួយជីកំប៉ុនរបស់យើងនេះទៅលាយគ្នាបាទហើយដំណាំស្រូវយើងក៏ល្អសត្វល្អិតក៏វាស្លាប់ណាពីការពារទៀតបាទអញ្ចឹងសូមអរគុណច្រើនបងប្អូនណាបាទបាទបាទហើយបើមានអីផ្ដាំផ្ញើដែរចង់ក្រោយផ្ដាំផ្ញើមួយម៉ាត់អូចង់ក្រោយចង់ផ្ដាំផ្ញើថាឲ្យបងប្អូនងាកមកប្រើជីធម្មជាតិនេះតើព្រោះអីយើងប្រើទៅយើងបាញ់រាល់ថ្ងៃរាល់ខែរាល់ឆ្នាំបើយើងមិនប្រើអាធម្មជាតិទេយើងបាញ់អាគីមីវាពុលវាអីបាទនេះអត់ចេះពុលទេបងប្អូនប្រើឲ្យទៅជឿជឿខ្ញុំណាហើយឆ្នាំតាត់នេះក៏ចឹងដែរបងប្អូនយកទៅប្រើចុះហើយវាមានរូបភាពនៅនេះត្រាច់ហើយប៉ុន្តែបើជ្រុះជំនាញខាងជ្រុះមកហុំលឿននេះយើងមានរូបភាពដាក់ឲ្យមើលហើយមានឆាតទៅបងអញមើលត្រឡងហ៎អត់ទេជ្រុះជ្រុះហ៎បាទដូចរូបក្នុងនេះក្នុងទូរស័ព្ទនេះជ្រុះហ៎នៅសារនៅវិញបាទជ្រុះគាត់ចាំមិនស្គាល់ចាបងមិញបងមិញអានេះអីខោទៅវាចឹងចឹងខ្ញុំច្រើនណាស់សត្វជូកណាខ្ញុំបានខ្ញុំមកឆ្នាំនឹងឯងទៅព្រមការពារជ្រូកខ្ញុំពេលរៀកពេលអីនេះដាក់ទៅអរណាបងប្អូនប្រើទៅមិនខុសទេឥឡូវលេងលេងព្រួយខ្លាច់ងាប់ហ្នឹងណាមានបាទឆាតឲ្យព្រួយចូលបាទលេងលេងព្រួយខ្លាច់ងាប់ហ្នឹងណាលេងលេងព្រួយហើយឥឡូវបាទបានលេងភ័យហើយសង្ខេបទៅសានសាត់ហើយរឿងរៀករឿងអីធានាហ្មងលេងភ័យរឿងខ្លាច់រៀកហ្មងជ្រូកហ្នឹងហើយចឹងក៏មានល្អសម្រាប់បងប្អូនយើងបាទហើយសូមបញ្ចប់ចំណេះហើយសូមជូនពរបងប្អូនឲ្យបានទស្សនានេះគឺសូមឲ្យសុខភាពល្អបាទស៊ីមានបានហើយ បាទសូមអរគុណច្រើនចំពោះបងប្អូនយើងទាំងអស់ដែលបានទស្សនាវីដេអូដែលទាក់ទងជាមួយនឹងសន្តិភាពទីសានសាត់គឺចំណីសត្វហៅថាសម្រាប់ផលិតទឹកអវិផិតបាទអញ្ចឹងសូមបងប្អូនកុំភ្លេចជួយចុច Like និង Subscribe មួយផងបាទដើម្បីនឹងទទួលបាននូវព័ត៌មានបន្ថែមទៀតវីដេអូបន្ថែមទៀតបាទសូមអរគុណសូមជូនពរសុខភាពល្អនឹងជ័យជំនះគ្រប់ភារកិច្ច